សួស្តីមើលអ្នកអានទាំងអស់គ្នាសួស្តីសិស្សទាំងអស់គ្នានិងសួស្តីដល់ជនរួមភាសាយើងអញ្ចឹងនៅក្នុងមេរៀនវេយ្យាករណ៍ភាសាខ្មែរមេរៀនភាសាខ្មែរថ្នាក់ទី3មេរៀននេះគឺតាក់ទងនឹងចំណុចវេយ្យាករណ៍គឺមេរៀនទី40 42បាទចំណងជើងថ្មីទាំងអស់គ្នាសញ្ញាសួរបាទសញ្ញាសួរកូនធ្លាប់ដឹងហើយថាសញ្ញាសួរមានរូបរាងយ៉ាងម៉េចកូនមើលរូបរាងស្រៀងអីដែរស្រៀងអីស្រៀងទំពួកបាទមែនទេសយើគេមូលមួយឈឿនសយើណាឬនោះឬក៏អាចស្រៀងលេខ1ដែរបើទៅអាចគួចទៅណាបាទស្រៀងទំពួកគឺទៅបានអូស្រៀងលេខ2សកលហ៎ស្រៀងដែរហ៎ស្រៀងស្រៀងមិនតាត់ទាញណាអូខេអញ្ចឹងហ្នឹងគឺជាសញ្ញាសួរអញ្ចឹងវត្ថុបំណងនៅក្នុងមេរៀនហ្នឹងគឺយ៉ាងម៉េចអញ្ចឹងចំណេះដឹងឲ្យកូនដឹងបាទឲ្យកូនស្គាល់សញ្ញាសួរថាវាប្រើធ្វើអីដាក់នៅកន្លែងណានៅពេលណាសញ្ញាសួរមែនទេគាត់យើងយល់ថាពាក្យសួរបានន័យថានៅពេលសួរហីណាអាហ្នឹងឲ្យយើងដឹងហើយបំណិនឲ្យកូនចេះប្រើកូនប្រាប់បានថាមិញកូនដឹងណាឥឡូវឲ្យកូនប្រាប់បានថាសញ្ញាសួរគេដាក់នៅខាងណាកូនដឹងអត់ណាដាក់នៅខាងចុងមែនទេហើយនៅពេលណានៅពេលដែលគេចង់សួរគេសេជាលបាសសំនូលបាសបញ្ជាក់ធម្មតាគេប្រើសញ្ញាអីធម្មតាសញ្ញាខណ្ឌត្រឹមទៅបើសិនជាលបាសនឹងគេសួរទើបគេប្រើសញ្ញានឹងណានឹងចំណេះដឹងអញ្ចឹងឲ្យបណ្ដុះស្មារតីឲ្យកូនចេះប្រើចេះសេបានត្រឹមត្រូវទុកចិត្តក្នុងការប្រើសញ្ញាសួរក្នុងការតែងលបាសនូបាទអរគុណអញ្ចឹងលោកគ្រូអត់ដើរដើរហើយតាចង់សួរពីមេរៀនមុនតើមេរៀនមុនយើងរៀនដល់មេរៀនអ្វីដល់ត្រឹមណាបាទមុនមេរៀនហ្នឹងណារៀនមេរៀននេះ42មេរៀន41មេរៀនឯគេទាំងអស់គ្នាបាទតែយើងអត់សូវមើលបើនេះយើងអត់ចាំហើយយើងអត់ចាំមិនយើងអត់សូវមើលមេរៀន41បាត់មេសូដូបាទមេសូដូអឺអីគេកូនអតិពលក៏ស្អីអានោះបងនៃគ្រឿងស្រវឹងបាទហើយចំណុចចុងក្រោយយើងរៀនអំពីតៃគេដៃតៃសេចក្តីសំនេរមែនណាអំពីអីកូនអង្គនេះអំពីអីអំពីគ្រោះថ្នាក់ចរាចរតៃអំពីអីកូនតៃអំពីចរាចររវាងអីនឹងអីអង្គនេះម៉ូតូនឹងកង់កាត់ឡើងនឹងកន្លែងណាស្អីមួយទូបាទដើម្បីឲ្យចំណេះដឹងយើងវាកើតណានៅផ្លូវកែងផ្លូវបំបែកហ៎ផ្លូវកាត់គ្នាណាផ្លូវកាត់គ្នាយើងហៅថាផ្លូវបំបែកក៏បានណាអញ្ចឹងកន្លែងហ្នឹងគ្រោះថ្នាក់ចរាចរណ៍ដោយសារពីណាឥឡូវដោយសារម៉ូតូម៉ូតូជិះលើផ្លូវធម្មតាតើដោយសារក្មេងក៏អត់ទៅដឹងមែនទេតាពុតក៏ជិះទៅតាមណាក្មេងក្នុងរូបហ្នឹងគាត់ជិះនៅតាមផ្លូវចិញ្ចើមផ្លូវហ៎ខាងដល់ពេលគាត់ចង់ឆ្លងផ្លូវគាត់អត់សូវយល់ណាគាត់អត់ចាំម៉ូតូទៅអស់សិនមែនទេអត់មើលឆ្វេងស្ដាំស្លាប់ទៅឆ្លងបានបន្តិចម៉ូតូគេតាមផ្លូវគេធម្មតាហ៎មកប៉ះម៉ូតូហ្នឹងក៏រៀងប្រហែលដែរណាប៉ុន្តែសំណាងអស់ឯសារម៉ូតូបើកយឺតបណ្ដាយរងរបួសប៉ុណ្ណាអើរងរបួសស្រាលបាទរងរបួសស្រាលរបកដៃរបកជើងតិចតួចណាសំណាងឲ្យប៉ះបន្តិចអត់បើច្រឡំតកិនក៏ឈឺដែរណាកណ្ដៃកញ្ជើងអញ្ចឹងបាទយើងអាចទៅមើលរូបឡើងវិញបាទនេះក៏ជិះលើកខឿនផ្លូវហ្នឹងនេះផ្លូវជាតិផ្លូវធំរបស់គេ
គាត់ឆ្លងផ្លូវអត់មើលអត់អត់ធន់ឬក៏អត់បញ្ញត្តិប៉ះបន្តិចទៅបាទអញ្ចឹងលោកគ្រូសួរប៉ុណ្ណឹងចាស់តោះឥឡូវយើងចូលមេរៀនទី42អញ្ចឹងពេលនេះលោកគ្រូសូមអានឲ្យកូនស្ដាប់ប្រមោលោកគ្រូនឹងនឹងអីនឹងឲ្យកូនឡើងឡើងអានណាកូនណាបាទស្ដាប់កន្លែងណាដែលកូនមិនសូវជាអានកូនផឹងមើលកន្លែងហ្នឹងផឹងអានខ្លួនឯងផងណាព្រោះដើម្បីឡើងអានទៅកូនអាចអានបានត្រូវបានល្អណាហើយគូបញ្ជាក់ទៅកូនឆាប់ចេះតោះចេះស្ដាប់ទាំងអស់គ្នាមេរៀនទី42សញ្ញាសួរ way year កវេយើ way ជំយើយាណា way year កចូលអានឧទាហរណ៍ខាងក្រោម1តើអ្នកកំពុងធ្វើអ្វី2តើអ្នកទើបមកពីណា3តើអ្នកណាចូលចិត្តគ្រឿងស្រវឹងឬទេ4បើគេហៅឲ្យផឹកស្រាតើអ្នកធ្វើដូចម្ដេចណាអោបន្តមកទៀតតាមរយៈឧទាហរណ៍ខាងលើបាទដកឃ្លីមករបស់នេះមួយនិមួយបញ្ចប់គឺភ្ជាប់ដាក់ឲ្យជាប់គ្នាណាបញ្ចប់ដោយសញ្ញាសួរអញ្ចឹងលោកគ្រូលើកទឹកចិត្តឲ្យកូនចេះសរសេរសញ្ញាសួរហ្នឹងដាក់ឲ្យបានត្រឹមត្រូវគឺបាទគឺយ៉ាងម៉េចដាក់ឲ្យជាប់ជាងនឹងបន្តិចកុំបាច់ដកឃ្លីមិនដកឃ្លីទេណាដាក់ឲ្យហៀងគៀកជាងនឹងតិចមកសញ្ញាហ្នឹងណាបាទសញ្ញាសួរគេបញ្ញត្តិកូនណាហើយបាញ់ញ៉ាំធ្វើអាសាអានហើយទៅសៀកបានច្បាស់លាស់ឲ្យស្អាតដាក់ស៊ុមមួយស្អាតមកស៊ុមសញ្ញាសួរសម្រាប់ដាក់បញ្ចប់របស់ដងទៀតសញ្ញាសួរសម្រាប់ដាក់បញ្ចប់បាទតែរបស់អីរបស់មានច្រើនណាដើម3បង្កើតរបស់សំនួរបញ្ចប់របស់ឲ្យទៅជាសំនួរគេត្រូវដាក់សញ្ញានេះនៅបន្ទាប់ពីអវ័យឯណាប៉ុន្មានឬទេដូចម្ដេចឡាក់ឡានហ្នឹងមកនេះទេកូនបាទនៅមានពាក្យច្រើនទៀតណាគេប៉ុណ្ណឹងសិនចុះជួនកាលគេនិយាយប្របាសធម្មតាប៉ុន្តែក៏ដាក់សញ្ញាសួរហ្នឹងក៏របាសសំនួរដែរឧទាហរណ៍គាត់ទៅសាលាដល់គេនិយាយឡើងវិញគាត់ទៅសាលាហ្នឹងក៏ដូចជារបាសសំនួរនៅពេលគេទៅសេដាក់សញ្ញាសួរដែររបាសធម្មតាទេប៉ុន្តែនិយាយក្នុងសួរចង់ដឹងណាគាត់ទៅអញ្ចឹងណាគាត់ទៅសាលាគាត់ទៅសាលាបាទគាត់ទៅជាមួយខ្ញុំណាអាហ្នឹងក៏សួរដែរតោះឥឡូវដល់វិញកូនឡើងអានណាបាទផងផ្សេងអានទាំងអស់គ្នាអញ្ចឹងកូនទាំងអស់គ្នាមកហាត់អានជាមួយកូនវត្តអាណានៅទីនេះបាទអញ្ចឹងអានបានច្រើនចេះអានបានល្អនិងឆាប់ចេះមេរៀនពេលទី42សញ្ញាសួរពេលយាកចូលអានឧទាហរណ៍ខាងក្រោមមួយតើអ្នកកំពុងធ្វើអ្វី2តើអ្នកទៅមកពីណា3តើអ្នកចូលចែកគ្រឿងស្រវឹងឬទេ4បើគេហៅឲ្យផឹកស្រាអ្នកតើអ្នកធ្វើដូចម្ដេចតាមរយៈឧទាហរណ៍ខាងលើរបស់នេះមួយបញ្ចាក់បញ្ជាប់តើសញ្ញាសួរសញ្ញាសួរសម្រាប់ដាក់បញ្ជាប់បញ្ចប់របស់ដើម្បីបង្កើតរបស់សំនួរគេទៅដាក់សញ្ញានេះនៅបន្ទាប់ពីពាក្យអ្វីឯណាប៉ុន្មានឬទេដូចមួយដេចឡាក់បាទអរគុណបាទអរគុណទាំងអស់គ្នាដែលបានតាមដានអានណាអានជាមួយហើយនឹងកូនផងអញ្ចឹងលោកគ្រូសួរឡើងវិញកូនឆ្លើយ
គុណនៅកន្លែងនិងគុណនៅពងតាមដានអអ្វីជាសញ្ញាសួរឬក៏ថាយើងប្រើសញ្ញាសួរដូចមិនដេចតាឆ្លើយមកគុណចំណ ாய் លើកដាខៀនបាទនេះគឺការប្រើបញ្ញាហើយនឹងការហាត់ឆ្លើយចាប់ដើមតើយើងប្រើសញ្ញាសួរដូចមិនដេចសញ្ញាសួរយើងប្រើសញ្ញាសួរនេះបាទសម្រាប់ដាក់បញ្ចប់របាសដើម3បង្កើតរបាសសំចំនួនបាទចាំមើលគាត់ណាគេប្រើឬក៏យើងប្រើសញ្ញាសួរសញ្ញាសួរសម្រាប់ដាក់បញ្ចប់របាសដើម3បង្កើតរបាសសញ្ញាសំនួនបាទអញ្ចឹងគាត់ដឹងហើយក៏ត្រូវតែហាត់ទេបើអញ្ចឹងសូម្បីគ្រូឲ្យហាត់មិញ2ដងក៏នៅតែតែកដែរចុះបើយើងមិនបានហាត់យើងគ្រាន់តែអាននៅអត់មានគ្រូអ្នកណែនាំឆ្លើយណាឲ្យគុំគិតឲ្យគុំប្រឹងបញ្ចេញសមត្ថភាពនៅក្នុងការឆ្លើយបញ្ចេញសមត្ថភាពក្នុងការសរសេរជាពិសេសអាចធ្វើក្នុងការប្រឡងបានល្អព្រោះគេយកអ្នកដែលចេះដឹងណាគេយកអ្នកចេះដឹងទៅធ្វើការចេះធ្វើណាហើយគេរើសអ្នកណាដែលចេះធ្វើបានល្អជាងគេអ្នកដែលមានសមត្ថភាពអញ្ចឹងយើងកសាងបណ្ដុះសមត្ថភាពឲ្យបានដុះឲ្យបានល្អណាបណ្ដុះដាក់ជីព្រោះណាដាក់ទឹកណាដកស្មៅនឹងគឺមិនដោះឲ្យល្អកូនចឹងណាគុនត្រូវដកខាត់ខំទៅសេខំអានកុំខ្ជិលតោះអញ្ចឹងយើងទៅហាត់ធ្វើលំហាត់ចាំមើលតើកូនយល់ហើយប្រើសញ្ញាសួរបានល្អឬក៏នៅបាទខ្វះខាត់អីណាលោកគ្រូជួយបន្ថែមឥឡូវកូនមើលអានមើលអានទាំងអស់គ្នាលំហាត់ក៏ចូលដាក់សញ្ញាសួរបញ្ញាឬសញ្ញាខណ្ឌធ្វើសញ្ញាខណ្ឌដើម3បញ្ចប់ល្បាសអោយបានសំស្របតាទាំងអស់គ្នាមកហាត់ជាមួយលោកគ្រូណាអានមើលកូនអានសិនចាំយើងធ្វើណាយើងខិតខំមានទាន់ខ្លួននៅក្មេងពីតើគឿងស្របឡើងធ្វើឲ្យយើងបាត់បង់ស្មារតីបាត់ស្មារតីមែនឬទេបាទមែនឬទេបានន័យថាមែនឬក៏ទេណាបាត់មែនឬគឺថាអត់ទេអញ្ចឹងណា3សពថ្ងៃនេះញ៉ាអៀននៅឯណា4គូកំពុងបងរៀនសើក្នុងណាបាទអស់អូនៅសល់សំណួរទៀតនៅសល់លំហាត់ទៀតតោះឥឡូវគិតសិនណាគុនទាំងអស់គ្នារបស់ទី1ជារបស់ដែលត្រូវសួរឬក៏របស់បញ្ជាក់ធម្មតាដាក់សញ្ញាអីបាទបញ្ជាក់ធម្មតាហ៎បាទបញ្ជាក់ថាគេនិយាយថាគេគិតខំរៀនសួរគេនិយាយបញ្ជាក់5អញ្ចឹងអញ្ចឹងរបស់បញ្ជាក់ធម្មតាដាក់សញ្ញាអីដាក់សញ្ញាខានអ្នកទាំងអស់គ្នាគិតយ៉ាងម៉េចដែរណាលោកគ្រូអត់តន់គាត់ស៊ូសិនណារបស់ទី2ជារបស់អវ័យរបស់បញ្ជាក់ធម្មតាឬក៏របស់សួររបស់សំនួររបស់សំនួរមែនណាបាទសំនួរចាស់និយាយចឹងចាស់អញ្ចឹងដាក់សញ្ញាអីសញ្ញាសួរបាទលោកគ្រូអត់តន់ថាត្រូវខុសហើយណាអទី3តើសពថ្ងៃនៃរៀននៅឯណាជារបស់អីរបស់បញ្ជាក់ធម្មតាឬក៏របស់សំនួររបស់សំនួររបស់សំនួរដាក់សញ្ញាអីចុងបាទសួរអីណាយើងអាចយល់ចឹងណាទី4ជារបស់អ្វីយើងសួរសិនណាបញ្ជាក់ឬបាទបញ្ជាក់ធំមិនដាបញ្ជាក់ថាម៉េចយកថាគ្រូកំពុងបង្រៀនសិស្សក្នុងណាបាទប៉ុន្តែសិស្សមានតែ1ទេដាក់សញ្ញាអីចឹងបាទបញ្ជាក់សញ្ញាខានល្អណាស់អញ្ចឹងលោកគ្រូសូមប្រាប់ខ្ញុំឡើយបងប្អូនគ្នារបស់នេះជារបស់បញ្ជាក់ធំមិនដាដាក់សញ្ញាខានណាលោកគ្រូដាក់ឲ្យមើលមួយចុះគាត់ណាបាទលោកគ្រូចង់សរសេរព្រោះវាយើងបាក់លុបបណ្ដាគ្នានៅកន្លែងហ្នឹងអញ្ចឹងគណាអាគូឧទាហរណ៍2ណាទី2អញ្ចឹងរបស់នេះតើគ្រឿងស្រវឹងអញ្ចឹងរបស់នេះជារបស់សំនួរដូច្នេះហើយត្រូវប្រើសញ្ញាស
សួរបាទដាក់ក្បែរហ្នឹងមកកូនណាចុចមួយចឹងមកណាសញ្ញាសួរគេមិនចង់គួយផងគួយច្រឡំទៅគួយតោះអានេះដាក់សញ្ញាសួរដែរបាទសំណួរខាងក្រុមរបស់បញ្ជាក់ធម្មតាដាក់សញ្ញាខានបាទល្អណាស់អរគុណគុណគុណដែលបានហាត់ធ្វើបំពេញឆ្លើយជាមួយលោកគ្រូអញ្ចឹងត្រូវទាំងអស់គ្នាណាបើខុសកូនកែបាទអញ្ចឹងគឺគ្រាន់តែឲ្យកូនចេះកំណត់អត្តសញ្ញាណរបស់នឹងដាក់បានត្រឹមនៅកណ្ដាលយើងកំណត់ដឹងហើយយើងដាក់ក៏វាត្រូវតែអត់កំណត់អត់ត្រូវណាព្រោះយើងដាក់ទៅយើងមិនអត់ទៅវាខុសមើលយើងកំណត់អត់ច្បាស់ថាសួរឬក៏មិនសួរមែនណាបើកំណត់ដឹងថាសួរប្រកាសជាទាញចូលសួរផ្លែតថាកំណត់ថាជារបស់បញ្ជាក់ទាញដាក់សញ្ញាខណ្ឌផ្លែតអញ្ចឹងឲ្យយើងចេះកំណត់ចឹងណាបាទកំណត់បានយ៉ាងម៉េចកំណត់ដឹងតោះយើងទៅបន្តលំហាត់ទីខយ៉ាងគាត់ណាលំហាត់ទីខតោះខកោតោះខអញ្ចឹងលោកគ្រូតោះតោះសញ្ញាខណ្ឌសញ្ញាសញ្ញាសួរបីបញ្ចប់របាក្នុងអត្តបកខាងក្រោមអញ្ចឹងលោកគ្រូទុកពេលឲ្យកូនគិតត្រៀមមួយនាទីហើយលោកគ្រូឲ្យកូនឡើងធ្វើជាពិសេសកូននាទីនេះហើយកូននៅកន្លែងក៏អាចចូលខ្មៅដៃមកបំពេញដែរតោះអញ្ចឹងកូនអានមួយនាទីទៅណាហើយនឹងបំបំពេញតោះគុនតាមកធ្វើតោះគុនឡើងអានទាំងអស់គ្នាសិនបាទរួចចាំយកធ្វើទៅបំពេញពុតក្រហមតោះអានទាំងអស់គ្នាឲ្យដឹងសិនអ្នកផឹកស្រាចូលហួរកំណត់បានដោយឲ្យបាត់បងស្មារតីនិងខោសុខភាពតើអ្នកធ្លាប់សាកល្បងវាដែរទេដើម្បីឲ្យយើងមានសុខភាពល្អមានចក្ខុកម្លាំងខ្លាំងក្លាប្រាជ្ញាឆ្លាសវៃទៅជាឲ្យផុតពីការសេពសុราកាលពីចំណុចដូចខាងលើតើសាធ្វើឲ្យយើងខាត់បាក់ខាតបងអ្វីទៀតដូច្នេះញាក់មិនទៅសាក់របងប៉ាប៉ាវាទេធ្វើបងហងគាត់តាឡើងវិញអញ្ចឹងយើងព្រឹកទីគាត់ណាបាទកូនធន់នៅកន្លែងនៅតាមផ្ទះហើយនឹងជាមួយកូនសិស្សនៅទីនេះតាខ្ញុំគាត់ពេញទៅយើងអរគុណណាចាំលោកគ្រូប្រាប់ចម្លើយគាត់ណាគាត់ធ្វើទាំងអស់នេះក៏ធ្វើដែរហើយគាត់ណាបាទតោះអញ្ចឹងលោកគ្រូនឹងផ្ដល់ចម្លើយតោះអញ្ចឹងអ្នកផឹកស្រាច្រើនហួសកំណត់បណ្ដាឲ្យបាត់បង់ស្មារតីនិងខូចខាតសុខភាពអញ្ចឹងរបស់នេះជារបស់និយាយបញ្ជាក់ធម្មតាឬក៏សួរធម្មតាបាទបញ្ជាក់ធម្មតាអញ្ចឹងសញ្ញាខណ្ឌត្រឹមត្រូវបាទតើអ្នកធ្លាប់សាកល្បងវាដែរឬទេជារបស់អ្វីបាទសំណួរបាទល្អណាស់អញ្ចឹងកំណត់អត្តសញ្ញាណរបស់បានហើយដាក់សញ្ញាគឺត្រូវហើយសញ្ញាសួរយើងមិនចេះដាក់មិនដឹងទីកន្លែងទេយើងដឹងថាវាជាអីបានដាក់សញ្ញាអីហ្នឹងទៅវាត្រូវបាទដើម្បីឲ្យយើងមានសុខភាពល្អមានកម្លាំងខ្លាំងក្លាប្រាជ្ញាឆ្លៀសវៃត្រូវជិះឲ្យផុតពីការសេពសូរ៉ាផ្លាស់ហៅសេពសូរ៉ាអញ្ចឹងរបស់ធម្មតាបញ្ជាក់ណាខណ្ឌទៅទៅក្រៅពីចំណុចដូចខាងលើតើសារធ្វើឲ្យយើងខាត់បងអ្វីទៀតបាទអ្វីទៀតបាទអ្វីបាទសំ
សំណួរគេគាត់ដាក់សញ្ញាសួរបាទនឹកនឹកចង់ឃើញដាក់ត្រូវបើនឹកមិនឃើញទៀតរៀងភ្លេចភ្លេចដូច្នេះអ្នកមិនត្រូវសាកល្បងប្រើប្រាស់វាទេបាទធម្មតាគាត់ណាបាទអរគុណអញ្ចឹងយើងមិនបាច់សាកល្បងមួយទេព្រោះថាបើចេះទៅវាអត់ចំណេញហ្មងទេបាទហាជាពិសេសយើងជាគុកុមារបាទបើមនុស្សចាស់គាត់គាត់មានវិធីជប់ជុំជប់លៀងអីអាហ្នឹងគេផឹកពិសាតិចតួចមែនណាតែពិសាច្រើនលើកំណត់វិធូឲ្យស្រវឹងការស្រវឹងមានហានិភ័យគ្រោះថ្នាក់ណាពួកគេច្រើនប្រាប់ថាបើពិសាសូរ៉ាឬក៏បើស្រវឹងកុំបើកបោះឬក៏បើពិសាស្រាកុំបើកបោះព្រោះវាបាត់បង់ស្មារតីយើងអត់ដឹងលឿនមែនណាបាត់លឿនពីកោភ្លេចភ្លាំងក្នុងការបាត់ក្នុងការបើកបោះអញ្ចឹងទៅហើយដល់ពេលផឹកហួហេតុពេកវាខាតបង់ប្រកាសណាបាទវាអត់ឆ្លាតទេកាលណាយើងផឹកច្រើនពេកណាគាត់ណាបាទប៉ុន្តែគាត់តាន់បាទជាពិសេសក្មេងគេហាមផឹកសូរ៉ាមែនណាគាត់ណាវាអត់ត្រូវជាដាច់ខាតយកលីចាប់បងគាត់បាទលីចាប់យកណែនាំព្រោះម៉ែឪប្រាមគ្រូព្រៀនបដៅប្រាប់គាត់អត់ស្ដាប់អញ្ចឹងមានតែឲ្យលីណាពលីចាត់ការម្ដងលីជាណែនាំព្រោះចូលតែងរបស់ខ្លីឥឡូវយើងបន្តគាត់ណាបាទយើងបន្តទៅមហាកើចូលតែងរបស់ខ្លីខ្លីណាដោយប្រើសញ្ញាសួរឲ្យបានចំនួន2បាទតាទាំងអស់គ្នានឹកឃើញចំនួនហើយបាទសួរស្រួលស្រួលគាត់ពីររបស់ហើយគុណសៀកបាន5របស់រឹតតែតែល្អព្រោះសៀកច្រើនទៅធ្វើឲ្យយើងចងចាំតាជាងឡើងសៀកទាំងអស់គ្នាមកខ្ញុំមកឡើងសៀកមកគុណមិនធ្វើគីវណាតាគូចុចចុចឲ្យខ្ញុំឲ្យគុណបាទតែសេអាពីររបស់មកតាបងលេងមកគុណទាំងអស់គ្នាហាត់សរសេរណាអាឡូវយើងបង្កើតសិនយើងហាត់និយាយសិនហើយចាំយើងទៅសេរចេញជាល្បះតោះកូននឹកល្បះសំណួរទី1មើលកូនចង់សួរថាម៉េចអេតាសួរមុខភ័ក្រយើងសួរគ្រូក៏បានមកគុំមកខាងមកតាសួរអីតើតើឬក៏ហេតុអ្វីសួរអីក៏បានហេតុអ្វីបានជាមិនសមអីអីអត់មករៀនបាទហេតុអ្វីបានជាឬក៏តាមកសុំមិញចុងក្រោយក៏បានហេតុអ្វីបានជាឯងមិនបានមករៀនកាលពីសម័យអញ្ចឹងគួរស្រួលស្ដាប់យើងណាហេតុអ្វីបានជាឯងហេតុអ្វីបានជាឯងមិនបានមករៀនកាលពីម្សិលមិញឬក៏កាលពីម្សិលមិញណាអញដាក់យើងក៏បានដែរហេតុអ្វីបានជាឯងមិនបានមករៀនតោះរបស់ទី2បាទអញ្ចឹងយើងហាត់គិតសិនណាមុននឹងយើងសរសេរនឹងការគិតមុនគូគិតឲ្យសំគូតោះតាឯងបានតើឯងបានធ្វើអីបានកតាថ្មីមកពីណាតើឯងបានកតាថ្មីមកពីណាមែនទេអូគាត់ថាមិនដាច់ខ្ញុំទើបទិញឲ្យម្សិលមិញឬក៏ព្រឹកមិញឬក៏តើឯងបានកត់មេរៀនហើយឬនៅណាតោះអញ្ចឹងគាត់បានហាត់តែងរបស់សំណួរជាមួយគ្នាណាឥឡូវទៅសេណាតែងរបស់ទៅសេយកមកតោះចាប់ដើមបងនេះមួយគុណបងនេះមួយតោះមកគូបន្តដើម្បីកុំឲ្យកូនសរសេរទុចឲ្យសរសេរស្មើគ្នាឲ្យកូនហាត់សរសេរឲ្យបានស្មើព្រោះទីនេះវាអត់មានកាឡាបាក់សម្រាប់គុំគ្មានសរសេរនេះដែរហាទុចឲ្យកូនសរសេរស្មើលោកគ្រូខំគូបន្តឲ្យហើយតោះលុបចេញទុចពេកជើងគូជើងមកតោះតាឯងហើយវិញលេងតែជិះហើយវិញ
បានតើតែនឹងមុនក៏បានទេតើឯងបានតើឯងបានគេតាមកវិញណាទុកអីដូចមានទុកបាទហើយបាទអរគុណបាទមេទាំងអស់គ្នាហើយឬនៅបាទដល់យើងទៀងណាមួយតាឯងបានសរសេរមេរៀនហើយឬនៅបាទតិចតួយតិចហើយឬនៅត្រូវនឹងណាអរគុណទី2តាឯងបានកាតាមកពីណាបាទល្អណាស់បាទយើងអាចតែងរបស់ផ្សេងៗក៏បានរបស់សួររហ័តផលរបស់សួរទីកន្លែងក៏បានណាពីណាហ្នឹងទីកន្លែងដែរបាទអរគុណអ្នកគ្នាអញ្ចឹងយើងដូចជាចប់មេរៀនយើងហើយមេរៀន42អញ្ចឹងយើងនឹងជួបគ្នានៅមេរៀនក្រោយគឺមេរៀនទី43 10មកសិកនឹងប10ជាងពាន់តបនឹងបកម្មខមកកែអរគុណច្រើនអញ្ចឹងកុំភ្លេចកត់ខំរៀនសូត្របាទកត់មេរៀននិងហាត់ធ្វើលំហាត់បាទដើម្បីឲ្យយើងចេះមេរៀននឹងបាទចេះអានចេះខ្សែចំនួននិងចេះធ្វើលំហាត់បាទអរគុណច្រើនអញ្ចឹងជួបគ្នានៅមេរៀនវីដេអូក្រោយ